បាទនេះពុកម៉ែបងប្អូនមើលឃើញហ៎តំណងនេះអត់ដែលឃើញអរគុណពូគាត់បានប្រាប់ថតសន្លឹកទុកអង្គបាទជម្រាបសួរពុកម៉ែបងប្អូនអស់គ្នាថ្ងៃនេះខ្ញុំនឹងនាំពុកម៉ែបងប្អូនទៅមើលសត្វ Dinosaurក៏ដូចជាសត្វក្រុមពូជ dinosaur ដែលនៅប្រាសាទតាព្រំមានទាំងពួកប្រភេទ dinosaur ដែលស៊ីស្មៅនិងពួកប្រភេទ dinosaur ដែលស៊ីសាច់ជាអាហារបាទបងប្អូនតាមដានអស់គ្នាបាទបងប្អូនអស់គ្នាឥឡូវខ្ញុំបាទទាំងពីរនេះមកដល់នៅប្រាសាទតាព្រំអញ្ចឹងឯនេះយើងនឹងនាំបងគ្រូតមរៈទីមកដល់បងប្អូនណាបាទយើងមកដល់តាព្រំដើម្បីយើងទៅមើលអំពីចំណុចពិសេសដែលយើងនឹងទៅទទួលនេះជួបបងប្អូនអរគុណបានទស្សនាអញ្ចឹងយើងទៅចូលប្រាសាទតាព្រំបាទតាមពិតទៅវាចំណុចដែលគួរចាប់អារម្មណ៍មានច្រើនហេតុនេះប៉ុន្តែបើយើងនឹងពិពណ៌នាឲ្យអស់ហ្នឹងគឺទោះបីជាយកស្ទឹងសៀមរាបធ្វើជាបកាយកអីធ្វើជាថាទឹកខ្មៅទៅទេរៀបរាប់តែម្ដងនៅបាទនៅប្រាសាទតាព្រំមិនថាប្រាសាទតាព្រំឬក៏ប្រាសាទនានាទេមិនដែលសម្រាប់ថ្ងៃនេះខ្ញុំចាប់អារម្មណ៍ចំណុចមួយដែលចាក់ព័ន្ធជាមួយនឹងសត្វដែលប្រភេទក្រុមប្រភេទសត្វ dinosaur បាទដែល dinosaur ដែលបាត់បង់ទឹកប៉ុតដែលមានការបាត់បង់អាយុតាំងពីរាប់លានឆ្នាំដែលថាសាដោយសារតែអច្ឆកាយធ្លាក់ហ្នឹងអូរាប់លានឆ្នាំអាហ្នឹងចំណុចមួយទៅចំណុចមួយទៀតដូចជាមានរូបចម្លាក់ដើមឈើដែលបដកនៅប្រាសាទហ្នឹងថាបាត់បែកហ្នឹងអូរឿងនឹងពីរនេះវាជាវិធានបတ်មួយដែលខ្ញុំរិះគិតហាត់អីបានជាដូនតាយើងគាត់ចេះឆ្លាក់ចាហ្នឹងមកវាពាក់ព័ន្ធជាមួយស្អីចឹងបាទហើយយើងចាំមើលទៅពេលហ្នឹងយើងទៅរកទាំងអស់គ្នាពុកម៉ែបងប្អូនជួយរកទាំងអស់គ្នាអូខេតោះឥឡូវយើងមើលទៅអស់គ្នាតោះនេះគេហៅប្រាសាទតាព្រំបងនេះបាទបាទចំណុចនេះអានេះវាមិនដែរបងជួយរងជាមួយប្រាសាទតាព្រំប្រាសាទតាព្រំយើងតាមការសិក្សាស្រាវជ្រាវវាកសាងនៅក្នុងរាជបកូនាជ័យវរ្ម័នទី7បាទជារាជសម័យនៃចក្រភពខ្មែរដ៏រុងរឿងបាទអញ្ចឹងទៅសំណង់ប្រាសាទច្រើនបើខ្ញុំសាក់ឲ្យបងប្អូនថយទៅក្រោយណាបាទបាទថយទៅក្រោយក្នុងសតវត្សទី12ទី13ហ្នឹងខ្ញុំគិតថាក្នុងមួយថ្ងៃហ្នឹងមិនដឹងថាប្រជាជនយើងសកម្មប៉ុណ្ណាបាទលោកក្នុងរាជលោក37ឆ្នាំបាទខ្ញុំគិតថាថ្ងៃណាក៏កាត់ថ្មថ្ងៃណាក៏លើកថ្មថ្ងៃណាក៏ឆ្លាក់ថ្មថ្ងៃណាក៏ញជូនថ្មអូថាអស់ចាមែនទែនហ្នឹងបើយើងសម័យថយទៅក្រោយគឺវាជាការពិតហើយមិនមែនជាការដែលយើងសម័យព្រឹកដែរបាទវាធៀបពិតគឺអញ្ចឹងមកមានម៉ាស៊ីនថយពេលវេលាទៅបាទខ្ញុំនិយាយតាមត្រង់ពុកម៉ែបងប្អូនបើសិនជាមានម៉ាស៊ីនដើម្បីថយពេលវេលាគេសួរខ្ញុំថាចង់ទៅកន្លែងណាមុននេះគឺខ្ញុំចង់ទៅចាក់ពុកម៉ែទាំងនោះគេបងអញ្ចឹងឥឡូវយើងឈរកន្លែងនេះយើងចំណុចដ៏ពិសេសកន្លែងហ្នឹងគឺមានដើមជ្រៃមែនទេបងបាទបាទមានដើមជ្រៃដែលចាក់ឬចាក់គល់មែនទេដើមវាហាក់ដើមស្ពងដើមអីចឹងណាបាទបាទហើយមែនតើទៅប្រាសាទនេះក៏ដូចជាមានតួហូលីវូដអង្គជាណាជូលីសំដែងក្នុងរឿងបកគាត់ណាល្បីណាអូគឺថតនៅប្រាសាទតាព្រំថតនៅប្រាសាទតាព្រំមែនបាទប៉ុន្តែថតនៅក្នុងនោះមែនបាទ
នេះបើសិនជាបើថាយើងថតបណ្ដឹងគ្នាវិញអូថតខ្វាញ់គាត់ខ្វាញ់ចុះឡើងស្អាតផងមែនទែនទៅដល់ពេលយើងមកលើនេះខាងក្រោយមកអូនេះនេះបងលេងណាបងអូនេះទៅតាមដែរប្រហែលជានឹកតាមអាកំណុកនោះចានេះអរបងប្អូនចំណុចពិសេសដែលខ្ញុំឆ្លកមកឃើញហើយបងប្អូនអរគុណដែលបានឃើញនៅក្នុងរឿងដែលអាចលេណាជូលីក៏បានថតមែនទេបងប៉ាត់ណាបាទជ្រើសនេះមិនមិនមិនដែរបងប្អូនអត់ចាំមិនដែរបងប្អូនដាំត្រីខ្ញុំសក់ហ្នឹងគេដាំស្ពងដាំអីគេបើដាំស្ពងនេះខ្ញុំកំពុងនៅសាឡឹងមើលអារូបចម្លាក់ហ្នឹងខ្ញុំមិនតន់ឃើញបាទតោះឥឡូវយើងមើលទៅខាងមុខចាំតិចតិចចាំមើលទៅបាទយើងហៅអាយជីវីរៀងទីហ្នឹងព្រោះគេខ្វែដែលយើងគិតថាវាអស្ចារ្យមិនដែរហើយអូនេះច្បាស់អូនេះកំហើអូអស្ចារ្យឃើញដៃណាសើជើងខ្លីបាទបាទតែមិនមែនឈ្មោះដៃណាសើតែហ្នឹងមានតែក្រុមពពួកដៃណាសើទាំងអស់ដៃណាសើមើលពេលស្បៀងសិលគង់ក្រុមអរេគឺអាពួកសាក់ឡើងបាទហ្នឹងវាអីគេឈ្មោះស្អីគេនោះឈ្មោះអាស្អី Desirus ស្អីគេនោះបាទតែចង់និយាយថាក្នុងក្រុមសម័យសត្វ Dinosaur សម័យចាំចាំយើងជម្រាបជូនដល់ពួកម៉ែបងប្អូនយើង search មើលដាក់សរសេរកៅបរិឆាតវាប្រហែល1000លានឆ្នាំសំខាន់ឲ្យជាបងប្អូនយើងបានមើលអំពីសត្វដែលស្ថិតដាច់ពូជដូចជាណាដាច់ពូជហើយកំរប៉ុន្តែយើងមើលមកឃើញមានទូចមួយនៅរាជជាងប្រាសាទនេះសត្វតាព្រំបងប្អូនបាទមកដាក់កាមេរ៉ាចិត្តដល់ចិត្តបាទនេះបាទនេះពុកម៉ែបងប្អូនមើលឃើញទេដំណងនេះអត់ដែលឃើញអរគុណពូគាត់បានប្រាប់ថតស្លឹកទុកអឺនេះពូអពូដែរអានេះស៊ីសាច់ហ៎បាទមួយមុននោះយើងអាពូនឹងអាចស៊ីស្មៅស៊ីសត្វអត់អានេះពូអាដេញស៊ីសាច់ស៊ីសត្វហ្នឹងហើយអូពូជើងមកបាទជើងមកខ្លីដេញស៊ីសាត់ពុទ្ធស៊ីសាច់ស្រស់ស្រស់ទៅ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 ចាំយើងដាក់ឈ្មោះហើយយើងរករូបភាពដាក់ពួកម៉ាំងកូនបានមើលឃើញថាតើវាសិននៅក្នុងក្រុមអីណាប៉ុន្តែអានេះគឺក្រុម Dinosaur ដែលវាបានផុតពូជខាងដែលយើងតាំងពីប្រហែលលានឆ្នាំមុនមកប្រហែលសិបលានឆ្នាំមុនអញ្ចឹងផុតពូជប្រហែលលានឆ្នាំមុនវានៅសល់ហ្នឹងហ្នឹងឆ្លាក់នៅលើតែយើងស្ដាប់យើងឆ្លាក់ទៅតែ 7,000 ឆ្នាំទេប៉ុន្តែសត្វហ្នឹងដូចយើងបានជួបឃើញ
តាំងពីអារាប់ពាន់ឆ្នាំយើងអត់ដឹងថាតើគាត់អាចមើលឃើញដោយវិធីសាសនាឬក៏គាត់ការសម័យសម័យប្រឌិតឬក៏យ៉ាងម៉េចវាមិនមែនជារឿងចៃដន្យទេតែគឺជារឿងដែលអភិនិហាឬក៏អច្ឆរិយៈហ្នឹងឯងពីពាក្យអច្ឆរិយៈបើខ្ញុំចាំចាំនេះលោកបកស្រាយឲ្យងាយស្ដាប់ថាគឺអ្វីដែលមនុស្សចិត្តយល់ទឹកឃើញក៏ដល់ហ្នឹងអាហ្នឹងឯងអច្ឆរិយៈបើខ្ញុំនៅត្រឹមតែអស្ចារ្យមាននៅចិត្តយល់ក្តឹងប៉ុណ្ណាកន្លែងនេះគឺមានថាវារាប់ពាន់លានឆ្នាំហើយដែលគាត់បាត់បង់ប៉ុន្តែបែរជាដូនតាយើងក្នុងសតវត្សទី12សតវត្សទី13សាងរូបនឹងយកបានទៀតសាងរូបនឹងបានដូចថាជាងនេះនៅលើប្រាសាទតាព្រំហ្នឹងហើយបើសិនយើងនិយាយសាមញ្ញមួយទៀតថាវាហាក់ដូចវាថាបើកាលពីសតវត្សទី12ធ្វើអាហ្នឹងឃើញអាសត្វហ្នឹងលោកត្រាតែមានម៉ាស៊ីនកងពេលវេលាទៅអាឆ្នាំដៃនៅហ្នឹងបានឃើញប៉ុន្តែបើយើងគិតថាសម័យរបស់មើលយើងពេលហ្នឹងនេះគឺសម័យពេលដែលសាំសុងអត់ដឹងថាប្រហែលអត់មានអរសត្វឯងអត់ទេវារាប់លានឆ្នាំហ្នឹងហើយដល់ពេលយើងនេះកសាងសតវត្សទី12អញ្ចឹងវាមិនមែនចឹងថាវាមិនមែនកាក់អាសត្វហ្នឹងវាមិនមែននៅក្នុងសតវត្សទី12ទេតែវារាប់លានឆ្នាំមុនបាត់បង់ហ្នឹងហើយបាត់បង់ពូយើងហ្នឹងតែអញ្ចឹងនិយាយថាបើអញ្ចឹងមានដូនតាយើងអាសម័យសតវត្សទី2ហ្នឹងគាត់ទៅឃើញឬក៏គាត់ធ្វើម៉េចបានមើលឃើញហ្នឹងទៀតអស់ចាហើយអស់ចាពិសេសមែនទេពូយើងសាក់សម័យមើលបើនិយាយថាគាត់ឬក៏អីគេលោគាត់សម័យសម័យអីអីអត់ទេតែនឹងគាត់មិនដល់សម័យសម័យយូរមកដាក់តែមានតែមកបាទបាទបើសិនជានៅក្នុងតែខ្ញុំតាមតាមបាទបើសិនជានៅក្នុងគេហៅថាទេវកថាឬក៏នៅក្នុងសាសនាបាទសត្វនៅក្នុងសាសនាមានសត្វចំណៃច្រើនដែលយើងបច្ចុប្បន្នមើលឃើញដែលថាវាអាចនឹងផុតពុយឬក៏វាអាចនៅផុតផលណាផ្សេងឬក៏នៅពិភពណាផ្សេងមួយទៀតដែលយើងមិនបានឃើញប៉ុន្តែវាមានច្រើននៅជាពិសេសប្រសានកុវត្តមានចំណុចផ្លាយផ្លាយច្រើនមែនទែនថាសត្វរាជសីយើងលែងបានឃើញបាទរងថ្ងៃសម្គាល់ថាតោងរាជសីតែមិនមែនពីផ្លេកផ្សេងគ្នាដូចជាសត្វគ្រុឌយើងលែងឃើញសម្គាល់លើឥន្ទ្រីយ៉ាងដែរបាទហើយសត្វគុជសីដែលរូបរាងដូចរាជសីតែមានប្រមោលមានប្រមោលហ្នឹងក៏បាត់ដែរហើយមានអាដំរីភ្លុក4ហ្នឹងអាដំរីភ្លុក4ហ្នឹងបើតាមអាយុកាលគេហៅពួកម៉ាមុតហ្នឹងពួកម៉ាមុតជំនាន់ក្រោយហ្នឹងវាត្រឹមតែអាយុ1លាន2លានឆ្នាំតែអាពួកអាភ្លុក4ហ្នឹងវាមានអាយុលើសពី1លានឆ្នាំទៀតវាមានមុនទៀតតែអាដំរីភ្លុក4ហ្នឹងឯងហ្នឹងហើយតែដូនតាយើងគាត់ឆ្លាក់ទុកអាហ្នឹងនៅណានៅក្នុងកោវត្តក្នុងកោវត្តយើងតែនេះអត់មានទេនេះអត់មានទេអត់មានទេដោយសារអីដោយសារតែព្រឹត្តិការណ៍នៃដែលប្រើអាដំរីហ្នឹងមានថាអាយុតាំងពីសម័យកាលប្រកិសណៈប្រយុទ្ធជាមួយនឹងអសលពាលីអញ្ចឹងនឹងបាទនឹងជំនាន់ណានឹងប្រមាណ1000លានឆ្នាំអាហ្នឹងវាជារឿងមួយដែលហួសវិស័យអាហ្នឹងឯងដែលគេហៅថាអច្ឆរិយៈហេតុអីពួកគាត់បានតែឃើញអាពួកអស់ហ្នឹងហើយយកមកឆ្លាក់បានឃើញពួកហ្នឹងយកមកឆ្លាក់ទាំងសត្វទាំងអស់ហ្នឹងមិនមែននៅក្នុងសម័យកាលរបស់ពួកគាត់ទេហើយខ្ញុំស្ដាប់អ្នកប្រាជ្ញមួយចំនួនក៏គាត់ថាតាមពិតរូបនៅក្នុងជំនឿសាសនារូបខ្លះខ្ញុំទៅស្គាល់ថាវាមាននៅក្នុងគម្ពីរសាសនាដែលរៀបរាប់ថាព្រះនរាជិះគ្រុឌឬក៏ព្រះសិវៈជិះគោអីចឹងណាបាទតែរូបភាពខ្លះគឺមិនមានទេម្ដងរូបផ្លែកផ្សេងថាដូចដល់ខ្ញុំ
មើលមិនស្គាល់ហៅសត្វចម្លែកបើដល់វាមានអីនេះព្រោះសិនតែយើងពេលយើងព្រមព្រោះយើងថាសត្វចម្លែកនេះនេះក្នុងក្រុមសត្វចម្លែកគេហៅក្រុម dinosaur បាទ dinosaur យើងហៅសត្វចម្លែកអូគឺហ្នឹងហើយវាមើលទៅប៉ុន្តែបើសិនតែយើងមើលនៅក្នុងជាងមិនមានតែមួយមិនមានមានតែដែលនៅមួយទេគឺមានអីផ្សេងៗច្រើននៅក្នុងនឹងទៀតហើយបើពុកម៉ែបងប្អូនចង់ដឹងថាសត្វដែលផ្លាច់ផ្លាច់ជាងនឹងទៀតចូលថែវអង្គរវត្តអានៅផ្នែកខាងក្រោយនៃថែវចូលមកជាន់ទី1ផ្នែកខាងក្រោយថែវហិចថតនៅជាន់អារិនដបូលតិចពុញសត្វចម្លែកចម្លែកច្រើនអត់ដឹងថាសត្វអីហើយមិនមាននៅក្នុងកម្ពីទេនៅក្នុងជំនឿឬក៏នីតិទេវកថានេះគឺអត់មានអញ្ចឹងជុំគាត់បានអត់ប៉ុណាបានទៅប៉ុណាបានដាក់រូបនឹងគឺជាសត្វចង់និយាយថាជាសត្វដែលមានអាយុវាបាត់បង់រាប់លានឆ្នាំអាចជួនកាលជាសត្វដែលមានអាយុកាលបាត់បង់មុនពួកអាសត្វក្រុមសត្វដែលដែលឌីណូសឺនេះទៀតឌីណូសឺនេះវារាប់លានឆ្នាំហើយតែវាមានអាក្រុមសត្វមុនពួកឌីណូសឺនោះទៀតហ្នឹងវាតាមការសង្កេតរបស់ខ្ញុំវាអញ្ចឹងបាទ If you can go you យើងអញ្ចឹងមានន័យថាតតងជាមួយនឹងសត្វទាំងអស់ហ្នឹងបើសិនតែយើងមើលថាក្នុងសម័យដែលកសាងប្រាសាទហ្នឹងគឺបើតែវាមុនរាប់ពាន់រាប់ជូលានឆ្នាំមុនសម័យកសាងបាទមុនសម័យកសាងប្រាសាទប៉ុន្តែដូចថារបស់យើងគឺគាត់យករូបទាំងអស់ហ្នឹងដាក់លើជាងប្រាសាទមានវិជាមួយដែលខ្ញុំអាចដឹងបានអត់មែនខ្ញុំចេះណាបាទតែយើងរៀនទៅយើងដឹងបានបាទមានវិជាមួយគេហៅថាអតីតសញ្ញាណអតីតសញ្ញាណរបស់ព្រះប្រសិទ្ធសម្ពុទ្ធឬក៏បាទប្រាប់របស់មហាតបមហារិស័យបាទដែលលោកមានរិទ្ធសញ្ញាណនោះលោកអាចទៅបានទៅបានអាហ្នឹងអាហ្នឹងគឺទៅបានបុតប្រកបអាហ្នឹងមិនចាំបាច់ឲ្យម៉ាស៊ីនផលឬក៏ម៉ាស៊ីនឆ្លងទៅវេលាទេតែបច្ចុប្បន្នគេចង់ធ្វើមិនទេអាម៉ាស៊ីនឆ្លងទៅវេលាណាអូខេសុខនឹងអង្គរពីគុណខ្លាមានប្រទុយវិញនំជាងទៀតនំជាងបានអត់កណ្ណោះអូខេអរគុណអំពុនមានសរសាត់ចម្លែកកន្លែងនេះកន្លែងដាក់នេះបងកន្លែងនេះគឺច្រើនជាសេវលឹងសេវលឹងអសេវឡានេះសូមជម្រាបតាមបងថាវាជាស្នោលឬជាភាពឬជាកលឹះឬគឺជាខណ្ឌត្រោភាសាឬក៏ជាបំលឹងភាសាកាលណាបដនេះធ្វើឲ្យភាសាវាបាត់បង់ចលឹងឬងងអូអានេះបែបគេហៅជាប្រភេទអបិយជំនឿមិនមែនជំនឿមែនអបិយជំនឿតែបានជាជំនឿជាជំនឿហើយវាបន្តដល់វិទ្យាសាស្ត្រប៉ុន្តែនៅពេលដែលយើងមានសង្គ្រាមវិញបាត់បង់តាមន័យទៅយើងច្រឡំថាដូនតាហ្នឹងអបិយជំនឿតែតាមពិតទៅការដែលធ្វើឡើងធ្វើអីគឺជាវិទ្យាសាស្ត្រទាំងអស់ដែលខ្ញុំបានបង្ហាញអំពីប្រព័ន្ធ system ភពត្រៃភពទាំងអស់ពីព្រះសពាទិរមហ្នឹងប្រព័ន្ធត្រៃភពទាំងអស់ដូនតាហ្នឹងគាត់ឃើញបាទសម័យហ្នឹងអត់មានអប៉ូឡូអត់មានអីប៉ុន្តែពួកគាត់ទៅបានឃើញប្រព័ន្ធត្រៃភពទាំងអស់ហើយចាំខ្ញុំញ៉ាររូបប្រព័ន្ធត្រៃភពឲ្យមានដែរហើយឡើងនេះគឺមែនតើគឺតំណាងឲ្យភ្នំព្រះសម័យភ្នំព្រះសម័យហើយតំណាងឲ្យមួយទៀតគេហៅថាតំណាងឲ្យមួយទៀតព្រះសិវៈបាទបូជាចំពោះព្រះសិវៈចាំមកខ្ញុំនឹងជម្រាបជូនថាព្រះសិវៈគឺជាអត់មានខ្ញុំបងហ៎ពោះតាមលោកគ្រូមិនធ្លាប់បួសដែរមែនទេខ្ញុំចាប់ប្រាប់បងប្អូនលោកគ្រូធ្លាប់បួសបាទបាទគួយធ្លាប់បួសដែរប៉ុន្តែគឺថាលោកគ្រូដែលអាននៅក្នុងកម្ពីពុទ្ធសាសនាដែលមាន
្រះសក្តិព្រះវិស្ណុឯងក្នុងពុទ្ធសាសនាមិនមានអត់មានតែមានតែព្រះព្រំបាទជាងសួរថាទីទេពសិវៈនិងអតិទេពវិស្ណុឯហ្នឹងតើលោកនៅណាមកពីណាអាហ្នឹងគឺជាពុកម៉ែបងប្អូនដែលជំនកអត់ដាច់ឆ្ងល់ដាច់ចាប់អារម្មណ៍ដែរខ្ញុំជម្រាបជូនពុកម៉ែមុនថាអតិទេពសិវៈឯហ្នឹងគឺមានន័យថាលោកគឺជាអតិទេពជាមហាទេពដែលរសានៅចម្ពោះភិបដែលពុទ្ធសាសនាលោកហៅប្របាទរលហៈអូជាស្ដេចចតុលោកបាលទាំង4ប៉ុន្តែនៅពេលដែលលោកសំដែងរិទ្ធឲ្យពពកមនុស្សឃើញវាដែលឲ្យឃើញផ្សេងគ្នាក៏ហៅឈ្មោះផ្សេងគ្នាឧទាហរណ៍នៅប្រទេសអាមេរិកផលិតឡានគេហៅខាពួកយើងហៅឡានតែបើឆ្លោះគ្នាត្រូវតែរបស់តែមួយហ្នឹងឯងបាទតែយើងហៅខុសគ្នាអញ្ចឹងមានថាពួកហិណ្ឌូនគាត់ហៅព្រះបាទវិរុលហកៈហ្នឹងជាព្រះសិវៈអូតែយើងនៅក្នុងពុទ្ធសាសនាព្រះបាទវិរុលហកៈបាទអញ្ចឹងនៅក្នុងមេរៀនហិណ្ឌូជាច្រើនដែលខ្ញុំសិក្សាស្រាវជ្រាវមកទៀងផ្ទាត់ទៅគឺវាត្រឹមត្រូវណាស់ព្រះបាទវិរុលហកៈលោកជាអ្នកមានឥទ្ធិពលគ្រប់គ្រងដែលអំណាចលោកនៅក្នុងចម្ពោះទ្វីបផែនដីយើងមានប្រព័ន្ធ1ភព9ហើយនិងប្រច័ន108អញ្ចឹងចម្ពោះទ្វីប1បាទហើយព្រះវិស្ណុលោកគ្រប់គ្រងនៅខាងភពយៈដែលក្នុងពុទ្ធសាសនាយើងហៅថាប្របាទវេសវណ្ណអញ្ចឹងនៅតាមពិតទៅសិតតែជាទីទេពដែលក៏រំអត់ខុសទេទេវបលីយើងធ្វើបានបាទបាទដល់ពេលយើងអត់យល់យើងខាងសាសនាផ្សេងគ្នាគោរពមិនកើតទេហើយចប់មកគោរពកម្មដូចតាយើងគោរពពួកត្រង់គ្រប់មហាទេពទាំងអស់នោះមិនក៏នគររីចម្រើនថាវាមិនមែនអានេះធ្វើឲ្យនគរវិញណាបើវិញនេះគឺដោយសារការដឹកនាំរាជការឬក៏ប្រជាជនបាច់បាក់សាមគ្គីគ្នាស្អប់គ្នាប្រកាន់គ្នាអញ្ចឹងឬក៏វិបត្តិនៃការកើតឡើងនៃសត្រូវមារដែលវាកកើតឡើងនោះវាធំជាងតែរឿងជំនឿវាអត់តកតងទេអត់តកតងទេយល់ប៉ុន្តែគាត់ថារឿងសិវលឹងខ្ញុំចង់និយាយថាគឺជាតំណាងភ្នំព្រះសុមេរនៅប្រសិមាដែលនៅឆកណ្ដាលនៅទិសទាំង4ហើយប្រព័ន្ធភពហ្នឹងយើងចាំវីដេអូមួយទៅចាំពន្យល់លម្អិនហ្នឹងអូខេយើងទៅរកមើលទាំងអស់គ្នាកន្លែងដើមឈើដែលដាក់ដោះពីលើប្រាសាទចាំគប់ចម្លាក់ចម្លាក់ចម្លាក់ដើមឈើដោះនៅលើប្រាសាទហើយប្រាសាទបែកបាក់ដែលសបញ្ជាក់ឲ្យឃើញថាដូនតាយើងហាក់ដូចជាដឹងរឿងមុនថាអនាគតទៅវានឹងមានដើមឈើមកក្នុងបែបអូមានដើមឈើដូចអញ្ចេះហ្នឹងហើយចង់និយាយថាវាដូចជាមានការដឹងទុកជាមុនអូខេអូខេកន្លែងហ្នឹងយើងបិទសិនអត់អាចទីថយឆ្ងាយប្រាប់ថាខ្លួនខ្ញុំក៏ស្ដឹងរឿងអនាគតមួយបាទ
ថាវានឹងប្រមាណទៅវានឹងមានដើមឈើដល់នៅលើប្រាសាទហើយប្រាសាទវាបែកបាក់បាទគឺជាពីជាពីនេះរបស់សាសនានេះគឺបង្ហាញថាយើងឃើញមានដើមឈើដុះនៅលើប្រាសាទដើមដូចដើមចេះដើម្បីជាដើមយើងណាអញ្ចឹងប៉ុន្តែដូនតាយើងធ្លាប់មានឆ្លាក់អីហ្នឹងបងប្អូនយើងទៅមើលតែតាមដានអស់គ្នាប្រមាណបាទបាទបាទបានឃើញដើមឆ្លាក់ថាវាអស់ចាស់អច្ឆរិយៈគឺមានន័យថាវាអស់វាលើសពីអស់ចាស់នួយអស់ហ្នឹងរបេះអស់បាទបាទអរគុណបងនេះដូចជាសត្វនៅក្នុងរឿងទីកុងនេះ
សត្វនៅក្នុងរឿងគីងកងហ្នឹងថាធំធំដែលរុំមកមកគីងកងតែមិនមើលទៅថាចាំកងតែវាវែងអានោះហ្នឹងមិនដាច់ពួកដាយណូស័រដែរសត្វប្រភេទពុតសត្វក្បាច់ហូអឺពុំឃើញគេថតមានណារូបចម្លាក់ដើមឈើដុះនៅប្រាសាទទៅជារូបចម្លាក់មានដំណឹងឃើញដល់ឈើដូចរូបចម្លាក់រូបចម្លាក់រូបចម្លាក់ដើមឈើដុះនៅប្រាសាទសុំឃើញគេថតខ្ញុំនឹងដុះមិនដឹងដំណាព្រោះចង់និយាយថាសមាជិកស្រីតិចបងបាញ់ថតជាវ្លុកឬថតជាផ្សព្វផ្សាយទេអត់ថតវ្លុកយកទុកមើលអត់ហើយចឹងមកឃើញគេថតដូចអស់ចឹងនៅដល់ប្រឡងតាមមើលទៅជួយទៅបានហើយបាទបាទមិនជាងអូទុកណាស់នេះមិនជាងជាងនេះនេះដាក់ឲ្យតាមខ្លួនមើលមិញអត់ឃើញដើមឈើទៅបាទបាទបងប្អូនហើយដើមឈើអំនឹងដើមទៀតសំខាន់គឺមានដើមឈើនៅជើងប្រាសាទមានឃើញលោកសាក់ដើមឈើនៅពីលើពីព្រោះចង់ទៅតែកន្លែងហ្នឹងគឺបានន័យថាមានហ្នឹងគឺមានពីសម័យមុនមកអញ្ចឹងសម័យអង្គរហ្នឹងអង្គរហ្នឹងអង្គរមានបាទមានបានឆ្លាក់ឲ្យមើលមានក៏អត់ឆ្លាក់យើងមើលទេមានថាវារូបផងរូបទៅណាកន្លែងនោះណាគឺមានជីកផងជីកតែមានតែប៉ុន្តែរូបហ្នឹងគឺមានតែនៅប្រាសាទតាព្រំមួយមែនព្រំមួយទេក្រៅពីប្រាសាទតាព្រំមួយអត់មានទេអរគុណបងអរគុណមកណាគុណធំពេកគុណធំពេកបាទមើលអត់ចិត្តហូបថតមកកំបាំងចម្លាក់វារាប់រយអូមកបងប្អូនអើយខ្មុំច្រើនណាស់ខ្មុំសុទ្ធតែខ្មុំអូខ្មុំខ្មុំរាប់រយរាប់សិបកន្លែងសុទ្ធតែខ្មុំទាំងអស់គ្រប់ជួសជុំបងប្អូនបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំបានមកដល់នៅប្រាសាទតាព្រំហើយប្រាសាទនេះខ្ញុំប៉ងមកយូរបងប្អូនធ្លាប់តែឃើញនៅក្នុងរូបគេបង្ហោះតាមរយៈ Facebook អីផ្សេងតាក់ទងជាមួយនឹងរឿងពីរដែលខ្ញុំចង់មកមើលទី1គឺកន្លែងដែលដើមឈើដុះនៅលើប្រាសាទបងប្អូនបាទហើយមិនមែនតែម្ដងមានច្រើនមែនទេខ្ញុំចង់មកផ្ដិតជូនហើយទី2គឺ
រូបដែលគេល្បីខ្លាំងនៅលើបណ្ដាញសង្គម Facebook គឺរូបដាយណូស័រអញ្ចឹងបងបងក្រុមពួកសត្វឌីណូស័រដាយណូស័រអញ្ចឹងទៅក៏យើងចង់ឲ្យបងមើលថាហ្នឹងវាមែនអត់ព្រោះតាមលឺមកគឺក្នុងចំណោមប្រាសាទទាំងអស់ហ្នឹងគឺមានតែនៅប្រាសាទតែប្រមួយទេអញ្ចឹងបងតោះឥឡូវយើងងាកទៅចេះវិញបងឥឡូវពេលដែលបងចូលមកនៅនេះសម្រាប់ប្រាសាទតាព្រំឃើញដើមឈើអីអីអីហ្នឹងបងយល់យ៉ាងណាដែរពេលដែលដើមឈើវាដុះនៅលើប្រាសាទណាបាទមែនទែនខ្ញុំសូមរំលឹកម្ដងទៀតថាប្រាសាទនេះកសាងក្នុងរាជបកូណាចៃមន្តទី7ចក្រភពខ្មែរហើយកំឡុងមកដល់ពេលនេះវាអាយុ800ឆ្នាំហើយវាខ្ទង់ចិត្តប៉ុណ្ណឹងឬក៏លើសនឹងតិចតួចណាបាទបាទពេលឆ្នាំ1200 1200មកវា800ឆ្នាំហើយហើយមែនតើទៅប្រាសាទនេះខូចខាតដោយច្រើនកត្តាទាំងកត្តាពេលវេលាទាំងកត្តាស្រុតសម្រុតដីស្រុតហើយកត្តាដើមឈើដុះពីលើអញ្ចឹងទៅដើមឈើវាធំវាធ្វើឲ្យប្រេះធ្វើឲ្យបែកធ្វើឲ្យបាក់ធ្វើឲ្យវាហែកប៉ុន្តែផ្ទុយមកវិញវាបដូរនៅសម្រស់មួយផ្សេងមួយទៀតបាទបាទសម្រស់គឺដើមឈើដុះលើប្រាសាទវាទៅជាមែនតើកាលនៅវិក្មេងអីគឺចាប់អារម្មណ៍ហើយចូលចិត្តមើលរឿង Hollywood មែនតើគឺថតនៅប្រាសាទអូសម័យសម័យថារឿងអីគេបងរឿងអ្នកស្រី Angelina Jolie Angelina Jolie ມັນស្គាល់ចំណងជើងអូថតហ្នឹងតារាដែល Hollywood ល្បីលើបំលោកហ្នឹងវូតស្គាល់ហើយគាត់បានមកថតនៅទីតាំងនេះហ្នឹងទីតាំងប្រាសាទតាព្រំនេះកន្លែងទៅដើមគឺដោះនៅលើប្រាសាទទៅបើសិនតែយើងថតទៅវាចេះគឺស្អាតខ្លាំងមែនទែនមើលទៅគឺឃើញប្រាសាទផងឃើញដើមឈើផងវាពិតអស្ចារ្យបាទបាទនៅក្នុងនេះវាមាននៃ2ដែលរូបភាពទី1ពាក់ព័ន្ធជាមួយនឹង dinosaur បាទបាទពួកសត្វ dinosaur ដែលវាមានអាយុកាលរាប់លានឆ្នាំហើយដែលវាស្លាប់វាផុតពូជណាបាទហើយបច្ចុប្បន្នវិទ្យាសាស្ត្រគាត់តែគេស្រាវជ្រាវឃើញ fossil វាទេហើយគេយកមកវិសោធន៍ទៅឃើញថាអាយុកាលវាឡើងប៉ុណ្ណេះប៉ុណ្ណោះឆ្នាំអញ្ចឹងណាបាទបាទហើយ dinosaur យើងឃើញមាន2ហ្មងគឺមាន dinosaur ពពួកស៊ីស្មៅមួយហើយនឹងពពួក dinosaur ដែលស៊ីសាច់អានៅក្នុងពួក dinosaur ក្រុម dinosaur ដែលស៊ីសាច់ហ្នឹងគឺជាគ្រោះថ្នាក់ដែលយើងគួរខ្លាចជាងគេហើយទាំងអស់នេះវាបង្ហាញនៅក្នុងលើអញ្ចឹងប្រាសាទយើងចង់និយាយថាលុះត្រាតែវាមានកំណត់ត្រាពីមុនពួកគាត់ទៀតបាទមានកំណត់ត្រាប៉ុន្តែបើគិតថារាប់លានឆ្នាំខ្ញុំជឿថាគ្មានកំណត់ត្រាណាដែលមកសល់ដល់ពួកគាត់នៅក្នុងសតវត្សទី12នេះណាវាអាចមានតែកត្តាមួយគត់គឺមានអ្នកដែលមានឈានមានអបញ្ញាដែលអាចគេហៅថាអតីតតាំងសញ្ញាណាតែអតីតតាំងសញ្ញានេះភាគច្រើនគឺមានតែប្រពុតទៀតអ្នកដែលសម្រាប់ឈានរត់ចន្ទពោះគេថាជាដូនតាលោកបើនិយាយថាលោកធ្លាប់ឮតតគ្នាអាចថាអញ្ចឹងអត់បងនៅក្នុងនោះមានអ្នកប្រាជ្ញយើងមួយចំនួនក៏គាត់ថាតាមពិតទៅវាចេញពីកពីសាសនាអំពីរឿងនៅក្នុងសាសនាទេវកថាឬនិទានកថានៅក្នុងទេសាសនាទេដែលដូនតាយើងឆ្លាក់ឲ្យធម្មតាឆ្លាក់គឺគាត់ប្រើនៅសិល្បៈឬនឹងការច្នៃប្រឌិតរបស់គាត់ថែមខ្លះថែមថយខ្លះខ្លះបាទបាទក៏ប៉ុន្តែក្នុងនេះខ្ញុំបានស្រាវជ្រាវច្រើនដែរពាក់ព័ន្ធជាមួយនឹងសាសនាហ្នឹងគឺឃើញថាវាមានសត្វខ្លះវាមាននៅក្នុងទេវកថាឬក៏ក្នុងជំនឿសាសនាមែនដូចជារិទ្ធិស័យគុជស័យមកនាគគ្រុឌអីហ្នឹងវាមានមែនប៉ុន្តែពពួកសត្វមួយចំនួនទៀតមិនដែលមានមិនដែលឮទេដូចជាសត្វ dinosaur នេះគឺជាសត្វដែលអ្នកវិទ្យាសាស្ត្របច្ចុប្បន្នគេស្រាវជ្រាវទៅឃើញវាមានអាយុកាលរាប់លានឆ្នាំហើយអាហ្នឹងទី1ទី2នៅមុននេះដែលខ្ញុំមកដល់ប្រាសាទតាព្រំនេះគឺខ្ញុំបានចូលទៅប្រាសាទអង្គរវត្ត
ហើយចូលទៅលើកណាក៏មានរឿងដែលត្រូវយើងសិក្សារហូតអត់ចេះរីងស្ងួតទេមានរូបសត្វចម្លែកចម្លែកដែលវាអត់មាននៅក្នុងគម្ពីរសាសនាឬក៏អត់មាននៅលើផែនដីឬក៏ថាអាចនឹងមានមុនក្រុមឌីណូសើរទៀតដែលថាវារត់ទៅរត់ឃើញណាបាទបាទអញ្ចឹងនៅអង្គរវត្តនៅជាងខាងណាបងវាអញ្ចឹងនៅខាងខាងកើតកើតហើយអាពួកដំរីម៉ាមូតដំរីម៉ាមូតហ្នឹងវាមានពពួកអាមលៀនឆ្នាំមាន12លានឆ្នាំពួកអាចកោម4ហ្នឹងវាអាចអាយុ2លានឆ្នាំទៅមុនទៀតហើយនៅអញ្ចឹងប្រាសាទយើងមានឆ្លាក់សត្វទាំងអស់ហ្នឹងវាមិនមែនមាននៅក្នុងកម្ពីទេតែបើដំរីអៃរវ៉ាត់អាហ្នឹងនៅក្នុងទេវកថាកោសមុទ្រទឹកដោះហ្នឹងមានដំរីអៃរវ៉ាត់ដំរីក្បាល3ឬសេះក្បាល7ហ្នឹងមានឆ្លាក់ហ្នឹងតែវាមានសត្វមួយចំនួនមិនមែនចេញអំពីកម្ពីសាសនាទេដែលអ្នកប្រាជ្ញមួយចំនួនក៏ថាវាគ្មានតែមកពីណាគ្មានតែឃើញគ្មានតែសម័យឬគ្មានរិទ្ធអភិញ្ញាឆ្លងពេលវេលាអីទេគេបកស្រាយអញ្ចឹងណាថាមកតែពីកម្ពីសាសនាទាំងអស់ថាមិនមែនទេកម្ពីសាសនាខ្ញុំពិនិត្យហើយខ្ញុំស្រាវជ្រាវខ្ញុំរៀនសូត្រមែនតើវាមានអាសត្វដែលវាលើសវិស័យឬមិនមែនមាននៅក្នុងកម្ពីអញ្ចឹងណាចឹងមកថាសត្វដែលនៅអង្គរវត្តហ្នឹងមិនមែនមានច្រើនមែនតើហើយសត្វខ្លះដូចដែលបងលើកកណ្ដាលមិនមែនថាវាមាននៅក្នុងកម្ពីសាសនាវាមានក្នុងទេវកថាអញ្ចឹងយើងដូនតាយើងអាចអូខេតាមកម្ពីគេនិយាយតែដៃជើងមិនមែនយកមកយកឆ្លាក់អញ្ចឹងទៅក៏ប៉ុន្តែសត្វខ្លះគឺវាអត់មានសោះមិនបានលុបឆ្លាក់ចេញឧទាហរណ៍ដូចជាដៃណូសើរយើងទៅដើមនេះដៃណូសើរទៅឲ្យវាផុតពូជទេអញ្ចឹងមិនបានទៅលុបយកមកឆ្លាក់ចេញនៅអង្គរវត្តឬក៏សម័យហ្នឹងវាមានសត្វដែរឬក៏យ៉ាងមិនតាមទេមែនទេគេជាសាស្ត្រគេស្រាវជ្រាវច្បាស់លាស់គេពិសោធន៍ពីព្រោះអាភាពច្បាស់លាស់ហ្នឹងគឺភាពពិសោធន៍ហ្នឹងឯងហើយខ្ញុំគិតថាដូនតាយើងក៏គាត់ជាអ្នកវិទ្យាសាស្ត្រដែរអ្នកវិទ្យាសាស្ត្រពុកម៉ែបងប្អូនបើបានរៀនអាខាងរូបសាស្ត្ររូបសាស្ត្រមានអាភាពបតៈគ្នាដែលវាអាចទៅរួចឧទាហរណ៍ថាយើងយកកត្រងប្រហោងណាបាទយើងទៅជោគអង្គវិធ្លាយអស់យើងទៅជោគទឹកវិធ្លាយអស់យើងទៅជោគស្កវិធ្លាយអស់តែបើយើងយកទៅជោគម្សៅមីអត់ធ្លាក់ទេហើយម្សៅគឺកតិចទេប៉ុន្តែវាអត់ធ្លាក់ទេវិភពខំគ្នាហ្នឹងគេហៅរូបសាស្ត្រអញ្ចឹងនៅក្នុងបែបបត់នៃការកសាងស្អីស្អីមួយមួយគឺសត្វតែចេញពីរូបសាស្ត្ររូបសាស្ត្រជីវសាស្ត្រគីមីសាស្ត្រលទ្ធិសាស្ត្រគណិតសាស្ត្រធរណីសាស្ត្រវាមានទាំងអស់នៅក្នុងហ្នឹងអាហ្នឹងគឺយើងចង់បង្ហាញថាភាពអច្ឆរិយៈរបស់គាត់គឺមិនមែនសមត្ថភាពត្រឹមតែឌីក្រីសិក្សារៀនសូត្រក្នុងសាលាទេតែគឺចេញមកអំពីសមត្ថភាពនៃការចម្រើនវិបស្សនាសមាធិឬក៏ដូចជាប្រសង់ធ្វើទឹកដងឬក៏តបដែលបដិបត្តិធម៌ហតបធម៌ណាពួកគាត់ដែលមានរិទ្ធមានអភិញ្ញានឹងឯងដែលគាត់អាចយល់ដឹងស៊ីជម្រៅហើយនឹងដឹងពីភាពត្រឹមត្រូវភាពត្រឹមត្រូវឬក៏ភាពអច្ឆរិយៈហ្នឹងគឺវាថាអត់កំបាំងនៅពីក្រោយភ្នែកដែលយើងមើលឃើញឧទាហរណ៍ថារបស់ខ្លះដាក់ទៅវាមានអមនុស្សខត់ខាំងហេមកឲ្យដាក់ជន់កន្លែងគេតែបើអ្នកអត់មានដាក់ទៅក្តៅក្រហាយរស់រឿងយីនោះតែបើសិនជាអ្នកមានញៀនមានអីគាត់ឃើញហេកំដាក់នឹងអីណានេះត្រាក់ត្នេះដាក់ត្នោះអាហ្នឹងយើងឃើញមានប្រសងអង្គខ្លះលោកមានសមត្ថភាពផ្នែកខាងហ្នឹងដែរអាហ្នឹងគឺពិសេសហ្នឹងហើយបងអញ្ចឹងយើងងាកមកកន្លែងនេះវិញបើនិយាយថាពេលដែលយើងមកដល់ប្រាសាទតាព្រំចំណុចដែលពិសេសខ្លាំងមែនតើសម្រាប់ប្រាសាទតាព្រំបងមើលឃើញមានអីខ្លះបងប្លង់បើនិយាយពីប្លង់ស្អាតប្លង់ស្អាតមែនតើប៉ុន្តែឥឡូវបែកបាក់អស់តែយើងអាចមើលគំនូរប្លង់ដែលគេគូដាក់នៅវិមុខប្លង់ទី1ទី2ខ្ញុំចាប់អារម្មណ៍ទៅលើ
រូបចម្លាក់សត្វជាច្រើនប៉ុន្តែវាបានត្រូវការមានការសឹករិចរិលខ្លាំងពេករហូតដល់តែมันអាចមើលស្គាល់ប៉ុន្តែមានសត្វខ្លះដែលខ្ញុំមើលមិញ2 3ហ្នឹងគាត់ថាសន្និដ្ឋាននេះពុកម៉ែបងប្អូនអឺវាស្តៀងនឹងអាសត្វដែលគេថតនៅក្នុងរឿង Hollywood អីចឹងជាដើមតើអាហ្នឹងក៏យើងស្មានបាទយើងសន្និដ្ឋានដែលថាវាផិនភាពវាដាច់រូបរាងខ្លាំងមែនតើអូខេអឺដូចជារូបដែលដើមឈើដល់នៅលើប្រាសាទតបិតថាពួកគាត់អឺដើមឈើដោះដួលទៅគាត់លើកកាត់ចេញទៅយើងពិបាករកដែលតាមមិញសន្យាថានាំពួកម៉ែបងប្អូនទៅឃើញអត់ឃើញតែតាមពិតទៅយើងធ្លាប់បានឃើញខ្សែវីដេអូមួយចំនួនឯកសារមួយចំនួនបានបង្ហាញតែឡើយរត់ឃើញប៉ុន្តែឯកន្លែងដូចជាក្នុងឯកសារដែលគេក្នុងផ្ទៀងមួយដែលក្នុងនោះមានឆ្លាក់មានអីហ្នឹងគឺបងធ្លាប់ឃើញថាបែរថាមានដើមឈើហ្នឹងឆ្លាក់ពីលើបានបានអាហ្នឹងជារូបពីលើហ្នឹងរូបចម្លាក់ដោះពីលើដើមលើប្រាសាទហើយប្រាសាទវានឹងទទួលនៅអារបៀបហែកឬក៏ប្រេះអីតិចតួចអញ្ចឹងណាអាហ្នឹងគឺមានប្រវកតអាហ្នឹងវាជាជនកាលវាជាការសន្ទោសដោយប្រាជ្ញាចន់ខ្ពស់ឬក៏ជនកាលក៏អាចដោយការដែលមើលឃើញអនាគតសញ្ញាមើលឃើញអនាគតកាលឬព្យាករណ៍កាលវេលាទៅមុខអញ្ចឹងណាបាទបាទបាទនឹងឲ្យបងប្អូនក៏ពិតទៅអ្វីដែលខ្ញុំបានមកកន្លែងនេះប្រាសាទតាព្រំយើងឃើញមានចំណុចពិសេសច្រើនប្រាសាទនេះពេលដែលយើងមកដល់វាមានចំណុចដែលយើងគួរតែសិក្សាស្រាវជ្រាវអំពីប្រាសាទនេះហើយមួយទៀតតទៅជាមួយនឹងពជាជួនមកពីប្រទេសផ្សេងផ្សេងឃើញអ្នកទេសចរអ្នកអីមកហ្នឹងគឺក៏ច្រើនមែនទែនសម្រាប់អ្នកមកប្រាសាទនេះណាអានេះអាចនិយាយបានថាដូចជាប្រាសាទឈើជួយមានឈើច្រើនពេកក៏បួតបាទដើមឈើដុះសង្កថាមានតែម្ដងឯងមានច្រើនដើមមែនទេហើយធំធំទៀតហ្នឹងហើយនេះកាត់ខ្លះអីខ្លះព្រោះបើមិនកាត់ទេវាអាចធ្វើឲ្យសង្កត់ប្រាសាទឬក៏ធ្វើឲ្យប្រាសាទប្រេះបាក់បែកថែមទៀតហ្នឹងហើយអញ្ចឹងទៅមានតែសម្រួលវាខ្លះបាទបាទហ្នឹងហើយក៏ទៅបងក្នុងវីដេអូនេះយើងក៏តែចង់ជុំរំលែកឲ្យបងប្អូនអរគ្នាបានឃើញអំពីកន្លែងដែលសត្វដែលនៅសើពីព្រោះយើងបានឃើញមានការសបផ្សាយច្រើនយើងចង់ដឹងអំពីចំណុចនេះផងដែរឥឡូវនេះយើងបានឃើញហើយក៏បានបកស្រាយពីដំណាក់guy ដែលនៅនេះផងហើយដោយបងលើខាងដើមមិញអញ្ចឹងណាអញ្ចឹងយើងមានប៉ុណ្្នឹងមកណាបាទបាទមានអីទៀតទេបងអត់មានអីគ្រាន់ថាយើងនឹងធ្វើការទសេឆ្នាំទសេការបរិឆេទឲ្យចាក់លែកឲ្យពុកម៉ែបងប្អូនបានជ្រាបថាដូនតាយើងគឺមានភាពអច្ឆរិយៈមែនទែនទៅក្នុងវីដេអូជាច្រើនខ្ញុំតែងតែចង់លើកកោះកកាយឲ្យយើងសម័យនឹកដល់មោទកភាពឬមោទនភាពចំពោះដូនតាយើងសម័យដែលខ្លាំងក្លាយើងកុំជាប់ចម្ពាក់ឬក៏ឈឺឬក៏បាត់បង់មោទកភាពមោទនភាពជាមួយនឹងសម័យដែលឈឺចាប់យើងកោះហាកន្លែងល្អល្អមកវិញមកហើយយើងនឹងដឹងថាអូពូជយើងជាពូជអ្នកខ្លាំងយើងអាចធ្វើឲ្យខ្លាំងឡើងវិញមិនមែនឆ្លោះគ្នាធ្វើខ្លាំងទេគឺសាងនៅសមត្ថភាពរៀងៗខ្លួនដើម្បីឲ្យមានភាពខ្លាំងឡើងវិញអញ្ចឹងណាអូខេអរគុណបងចារអរគុណបងសម្រាប់ការតាមដានទស្សនាហើយយើងនឹងទៅជួបគ្នានៅក្នុងវីដេអូជាបន្តបន្តទៀតបាទជម្រាបលាបង